ព្រឹត្តិការណ៍ជាច្រើនទៀតតាមរយៈបណ្ដាញព័ត៌មាន Fresh News យុគថានนครបាឆារឆោនិងសំណបធ្នាប់សាធារណៈបានបំភ្លឺជំវិញការបិទបាំងផ្លាក់សញ្ញាខ្លះនៅលើផ្លូវជាតិលេខ5ដែលក្រុមហ៊ុន Samsung មិនទាន់រួចរាល់ នាយកដ្ឋាននគរបាលចរាចរណ៍និងស្ដាប់ធ្នាប់សាធារណៈនៃអគរសិណងការដ្ឋាននគរបាលជាតិនៅថ្ងៃទី10ខែកញ្ញាឆ្នាំ2022នេះបានចេញមុខបំភ្លឺចំពោះរូបភាពដែលបានចាយចាយនៅលើបណ្ដាញសង្គម Facebook ពាក់ព័ន្ធនឹងការបិទបាំងផ្លាក់สัญญาក្លះដែលបានបង្កពាក្យរអ៊ូរទោដោយជាផ្លាក់สัญญาកំណត់លើម្បុនជាដាំនៅលើផ្លូវលេខ5ដែលកំពុងស្ថាបនាបន្តរុចរាល់នៅឡើយនាយកដ្ឋាននគរបាលចរាចរណ៍និងស្ដាប់ធ្នាប់សាធារណៈតាមរយៈបណ្ដាញព័ត៌មាន Freshnews បានឲ្យដឹងថា ដោយការប្រ მო ព៉ាដាមិននឹងស្រាវជ្រាវគ្រប់ជ្រុងជ្រោយហានោះបានរកឃើញថាករណីបិទបាំងផ្លាក់សញ្ញាខ្លះដែលបានបពាក់រួចហើយនោះអ្នកបិទគឺជាក្រុមអ្នកសាងសង់ផ្លូវមូលហេតុដែលក្រុមស្ថាបត្យាផ្លូវបិទបាំងបែបនេះគឺដោយសារតែផ្លូវនេះมันទាន់សាងសង់រួចរាល់គឺផ្លូវមៀងការរថថានដោយឈ្នះជីវៀងប្រជាប្រដ្ឋអនុវត្តតាមផ្លាក់សញ្ញានំអមៀងការខុសឆ្គងជាដើមដែលឡាយសម្រាប់ក្រមមន្ត្រីនគរបាលចរាចរណ៍ដែលអនុវត្តច្បាប់ចរាចរណ៍នោះគឺបាញ់លើនគឺដោយសារតែបរិយាកាស ចុងក្រៅនេះធ្លាប់មានប្រតិបត្តិអ្នកប្រោប្រាស់ផ្លូវបំពេញច្បាប់ចរាចរណ៍ដោយប ਾਕ បោនៅក្នុងលើបឿនលឿនដែលងាយនឹងបង្កគ្រោះថ្នាក់ចរាចរណ៍គណៈផ្លូវកំពុងសាងសង់ហើយក្រុមការងារជំនាញអនុញ្ញាតឲ្យធ្វើចរាចរណ៍តែផ្លូវម្ខាងដោយបិទផ្លូវម្ខាងទៀតនយោកដ្ឋានបានបញ្តតថាការបាញ់លើបឿននេះទៀតសោតគឺបាញ់នៅទីតាំងដែលកំណត់90គីឡូម៉ែត្រក្នុង1ម៉ោងក្នុងច្បាប់បានកំណត់ថាផ្លូវគ្មានផ្លាកសញ្ញាគឺអនុញ្ញាតឲ្យប ਾਕ បោក្នុងលើបឿនក្រម80គីឡូម៉ែត្រក្នុង mỏng ប៉ុន្តែស្ថានភាពចាក់ស្ដាយនៃការປາປາផ្លូវរបស់អ្នកបើកបေါ်នៅលើផ្លូវជាតិលេខ5នេះ គឺមិនក្រោមលបឿន100ម៉ែត្រនៅក្នុងមួយម៉ង់នោះទេនាយកដ្ឋាននគរបាលចរាចរណ៍និងស្តាប់ធ្នំសាធារណៈប้ําឥច្ចដូចនេះថាថ្មីថ្មីនេះមានបងប្អូនអ្នកធ្វើចរាចរណ៍ទៅមកតាមបដាយផ្លូវឆ្លេក5មួយចំនួនមិនតាន់បានដឹងអំពីស្ថានភាពផ្លូវនិងវិធីណាការទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍របស់សមាគមតិកនគរបាលចរាចរណ៍បច្ចុប្បន្នផ្លូវឆ្លេក5កំពុងស្ថិតនឹងក្នុងស្ថានភាពសាំងសាំងមិនតាន់រុញរាល់នៅឡើយដែលនាំឲ្យមានការរាថានចរាចរនៅតាមដងផ្លូវដូចនេះក្រមការងារជំនាញ អនុញ្ញាតឲ្យធ្វើចរាចរណ៍តាមមខាំងផ្លូវដោយបិទផ្លូវមខាំងទៀតនិងបិទបាំងផ្លាកសញ្ញាខ្លះដែលបានបំពាក់រួចហើយដូចជាផ្លាកសញ្ញាកំណត់លម្អឿនជាដើមដើម្បីបញ្ជាក្នុងគ្រោះថ្នាក់ចរាចរឬគ្រោះថ្នាក់ផ្សេងទៀតដែលអាចក៏មានជាយថាហេតុឲ្យដោយសង្កេតឃើញថាមានអ្នកបើកបរមួយចំនួនបើកបរនៅក្នុងលម្អឿននៅលើផ្លូវដែលមានការដ្ឋាននេះសមត្តកិច្ចនគរបាលចរាចរណ៍បាននឹងកំពុងចាត់វិធានការច្បាប់ដែលមានជាធរមានជាមួយគ្នានេះនាយកដ្ឋាននគរបាលចរាចរណ៍និងសន្និបាតធនព្សា terana ក៏បានអំពាវនាវដល់ប្រជាពលរដ្ឋពិសេសអ្នកប្រាស្រ័យផ្លូវទាំងអស់ត្រូវបើកបបដោយមានការប្រុងប្រយ័ត្នហើយកុំបើកបបលឿនហួសកម្រិតពិសេសផ្លូវដែលកំពុងស្ថិរភាពមិនតន់នឹងរឹករលចេះស្ដែងដោយផ្លូវជិះលេខ5នេះជាដើមដែលអាចមានគ្រោះថ្នាក់ជាយថាហេតុណាមួយកាត់ឡើងហើយការអនុវត្តច្បាប់ចរាចរណ៍របស់មន្ត្រីអ្នកអនុវត្តច្បាប់គឺដើម្បីការពារអាយុជីវិតរបស់ប្រជាពលរដ្ឋ